ដែលដំណាក់កាលនេះសពថ្ងៃនេះយើងកំពុងតែលើកទឹកចិត្តយើងថាយើងចោះលើកទឹកចិត្តដើម្បីធ្វើការផ្ទេរមុខងារនឹងធនធានតើឲ្យរដ្ឋបាលថ្នាក់ក្រុងពិសេសដែលយើងកំពុងទៅប្រមូលដុំសពថ្ងៃនេះគឺថ្នាក់ស្រុកនិងក្រុងថ្នាក់ស្រុកនិងខណ្ឌថ្នាក់ស្រុកក្រុងស្រុកនិងក្រុងជាមួយនឹងការកែសម្រួលរចនាសម្ព័ន្ធនៅថ្នាក់ស្រុកព្រោះតើកាលណាយើងកែសម្រួលម៉ាសាអញ្ចឹងទៅអូម៉ារ៉ាឲ្យរចនាសម្ព័ន្ធវាចេញម៉ាសាអញ្ចឹងទៅរួចហើយចាំយើងផ្ទេរមុខងារអត់បានទេយើងមានបំណងថាក្នុងពេលដែលយើងកែរចនាសម្ព័ន្ធហ្នឹងគឺការផ្ទេរមុខងារនឹងធនធានវាទៅជាមួយគ្នានោះបានវាមានប្រសិទ្ធភាពបើមិនអញ្ចឹងតម្រាំថាយើងកែបានរចនាសម្ព័ន្ធចេញម៉ាសាសិនរួចហើយចាំយើងផ្ទេរមុខងារទៅក្រោយមិនដឹងថាឆ្នាំណាយើងធ្វើបានទេយើងធ្វើបានទេពេលវេលាវាចេះតែអូបន្លាយទៅអញ្ចឹងយើងមានបំណងថាកែរចនាសម្ព័ន្ធនៅថ្នាក់ស្រុកនឹងផងហើយនឹងជាប់ជាមួយនឹងការផ្ទេរមុខងារអ្វីដែលថ្នាក់ស្រុកថ្នាក់ក្រុងនឹងអាចធ្វើបានបើមិនអញ្ចឹងទេថ្នាក់រដ្ឋបាលមួយនេះយើងហាក់ដូចជាទុកចោលទុកចោលហើយមិនត្រឹមតែទុកចោលដោយអត់ខាតបង់ទេគឺទុកចោលដោយការខាតបង់នៅធនធានថវិកាយ៉ាងច្រើនសន្ធាប់ដើម្បីគ្រាន់តែបំរើការបើកប្រាក់ពីវត្តឬក៏រដ្ឋបាលកបិកបុកនៅស្រុកនោះនេះត្រូវឃើញបញ្ហាដូច្នេះយើងត្រូវតែធ្វើម៉េចចាត់ចែងឲ្យរដ្ឋបាលថ្នាក់នេះមានតួនាទីភារកិច្ចច្បាស់លាស់តាមបីអភិវឌ្ឍមូលដ្ឋានរបស់ខ្លួននោះទឹកដីក្នុងដែនកំណត់របស់ខ្លួននឹងលើកស្ទួយជីវភាពប្រជាពលរដ្ឋនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួននឹងឲ្យបានរីកចម្រើននៅក្នុងនេះចឹងហើយបើទាំងអស់គ្នាធ្វើបែបនេះគ្រប់ស្រុកក្រុងធ្វើបែបនេះប្រទេសជាតិរបស់យើងវានឹងរីកចម្រើនរីកចម្រើនមិនអាចពឹងពាក់ទៅលើតែក្រសួងនៅស្ថាប័នខាងលើនឹងទេគឺមានមន្ត្រីមានអ្នកទទួលខុសត្រូវអ្នកចាត់ចែងការអភិវឌ្ឍនៅក្នុងមូលដ្ឋានផ្ទាល់រួមចំណែកថែមទៀតទោះបានជាក់ស្ដែងសប្ដាហ៍នេះគឺថាក្រសួងមួយចំនួនលោកមិនដល់ទេលោកមិនដល់ទេលោកដល់ត្រឹមខេត្តប៉ុណ្ណឹងទេក៏ប៉ុន្តែទៅដល់ស្រុកគឺចោលហ្មងមានមន្ត្រីពីរនាក់អត់បានអត់មានបកលភារកិច្ចទូរនីតិឲ្យគ្នាច្បាស់លាស់ទេហើយដល់អញ្ចឹងជ្រើសរើសគេមកហើយយើងអត់ប្រើគេតែមានកតាបកិច្ចរដ្ឋមានកតាបកិច្ចដើម្បីនឹងបើកប្រាក់ខែអូខេអញ្ចឹងវាមិនខាតនេះជាបញ្ហាអញ្ចឹងហើយខ្ញុំក៏សូមអំពាវនាវលើកទឹកចិត្តថាក្រសួងដែលពាក់ព័ន្ធពិសេសអាដាមរដ្ឋត្រីហើយក៏ដូចជាថ្នាក់នាំក្រសួងទាំងមូលមន្ត្រីជំនាញនៅថ្នាក់ក្រោមក្រសួងសូមមេត្តាបន្តជំរុញបញ្ហានេះថែមទៀតបាទតាមទៀតពរឿងមិនមែនជារឿងហៅថាធម្មតាទេរឿងវាស្មុគស្មាញ